Okay ថ្ងៃអញ្ចឹងថ្ងៃនេះអ៊ំឲ្យរៀនអឺសន្លឹកកិច្ចការផ្ទះថ្នាក់ទី1គណិតវិទ្យាណាOkay តោះចាំអ៊ំអ្នកសួរមកចាំធ្វើចេះធ្វើចង់ធ្វើអត់ ចង់ ចង់តាមកមើលលំហាត់ទី1ចូលវងលើអក្សរនៃរូបដែលធំជាងគេOkay ក្នុងចំណោមពីរនេះតើមួយណាធំជាងគេតាវងលើអក្សរមកយកប៊ិចខ្លួនឯងមករូបអីគេធំជាងគេរូបអី ទៀត រូបអីគេអត់ស្គាល់ទេ រូបដង Okay គូគូមកគូវងមក Okay ត្រឹមត្រូវចុះខាងនេះរូបណាដែលធំជាងគេនេះខាងនេះពីរនេះមួយណាធំជាងគេ នេះ រូបអីមិននិយាយមក រូបទា Okay គូវងមកធ្វើម៉េចយកអក្សរមួយណាអក្សរខរូបទាធំជាងគេOkay តោះលំហាត់ទី2 ចូលវងលើអក្សរនៃរូបដែលតូចជាងគេម្ដងតោះតូចជាងគេមួយណារូបអីគេហ្នឹង រូប គូលែនហី គូលែន Okay តោះគូមើលគូលើអក្សរអីគេ ខហ្វខ ខហ្នឹងគូវងចុះខាងនោះ ខាងនេះ រូបអីគេធំជាងអឺតូចជាងគេច្រឡំរូបត្រីដែរមែនទេប៉ុន្តែត្រីហ្នឹងត្រីតូចតោះគូមក Okay លំហាត់ទី3ចូលវងលើអក្សរនៃរូបដែលធំជាងគេតោះលើនេះមាន3រូបម្ដងនេះមានកខកោធំជាងគេមើលមើល នេះ Okay ផ្លែគេហ្នឹង ផ្លែត្រេន ផ្លែទុរេនហ៎ចង់ញ៉ាំអត់ ចង់តើតែអត់មានដើម អត់មានដើមឬអត់លុយ តែអត់ អូ មានដើម ខេអស់ហើយឥឡូវយើងចូល អត់មែនតា យើងចូលមួយទៀត តោះទិញគ្នាហូបតោះ តោះមកមកនេះម្ដង okay តាចូលវងលើអក្សរនៃរូបដែលតូចជាងគេ តូចនេះ យកតូចម្ដងសត្វអីគេហ្នឹង សត្វឆ្កែ អូសត្វឆ្កែសត្វអីខ្លះក្នុងហ្នឹង សត្វដំរីសត្វខ្សាច់ សត្វអីអានេះកនុងកនុង ឆ្កែ អី សត្វខ្លា ខ្លាណាអានេះគូគ្រីសម្ដងណាលឺនៅ ដឹងហើយ ចូលគូគ្រីសក្នុងប្រអប់នៃរូបដែលតិចជាងគេOkay មានកកផ្លែនេះផ្លែទន្លើបអស់ផ្លែអីគេទន្លើបអី ត្លឿប ខ មិនទេ ផ្លែអី មិនទេ ខផ្លែអី ផ្លែពីងប៉ោះ Okay ផ្លែវិញប៉ោះខផ្លែអីគេ ផ្លែឡា ឥឡូវចុះគោស្អីគេតយងចេកមែនទេ យងចេក តាគូគ្រីសក្នុងប្រអប់នៃរូបដែលតិចជាងគេតាតិចជាងគេគូសញ្ញាគ្រីសម្ដងណាផ្លែអី ផ្លែលឹក ឥឡូវឥឡូវមានប៉ុន្មាន មានពីរ Okay អញ្ចឹងតិចជាងគេមែនទេ មែន ហើយគូគ្រីសចេះគូគ្រីសអត់ មែន ក្នុងប្រអប់គូក្នុងប្រអប់នេះគូសញ្ញាគ្រីសចេះអឺគូចាំមើលគូចេះចេះត្រូវហើយតោះមួយទៀតមើលប្រឡាក់ប្រឡាក់ពុកឡា okay អានេះម្ដងចូលគូគ្រីសក្នុងប្រអប់នៃរូបដែលច្រើនជាងគេម្ដងរាប់មើលឥឡូវនេះរូបអីគេគេនេះក្នុងចំណោមនេះច្រើនជាងគេរូបអីគេអានេះរូបដៃខួងមានប៉ុន្មាន មាន3 មានប៉ុន្មានរាប់មើល មាន4 មាន4ចុះនេះរូបអី រូបចលុប ចុះលុបមានប៉ុន្មាន 2 2ចុះនេះរូបអីគេ រូបរូបប៊ិច រូបប៊ិចរូបប៊ិចមានប៉ុន្មានរាប់ឲ្យច្បាស់មើល មាន6 មាន6ហើយរាប់ច្បាស់ហើយ ច្បាស់ហើយ តោះច្រើនជាងគេមួយណាតោះគូសញ្ញាគ្រីសមើល ញ៉ាគ្រីស Okay តោះអ៊ំកែបន្ទុកឲ្យបានចាប់ហើយកែបន្ទុកហើយអានេះត្រូវអានេះត្រូវបានមួយបន្ទុកមើលអ៊ំកែឲ្យអានេះត្រូវដែរបានមួយអានេះត្រូវដែរបាន2អានេះត្រូវដែរបានប៉ុន្មាន2បន្ទុកអានេះបាន2ទៀត មកអន់ទេ អានេះ បានណា អត់ បាន